ជំរាបសួរខ្ញុំបាទឈ្មោះធីយ៉ាងហ្គោក្រុមហ៊ុនអាស្តិចដែលមានឈ្មោះថា VAZ Design គឺនៅទីតាំងខេត្តសៀមរាបជំនាញអបាកិច្ចចាស់អាជីវកម្មខ្ញុំបងនិយាយទៅខ្ញុំពេញចិត្តខ្លាំងពេលដែលខ្ញុំរៀនរយៈពេល2ថ្ងៃនេះគោលបំណងធំដែលយើងរៀនគឺយើងអាចគ្រប់គ្រងទៅលើស្ថាប័នបងយើងដែលមានសមាជិកច្រើនឬក៏យើងថាមានអ្នកចូលហ៊ុនច្រើនពីមុនមកយើងអត់ដឹងថាតើបុគ្គលិកគួរធ្វើម៉េចតើកម្រិតចាត់ចែងគាត់ម៉េចទេតែដល់ពេលយើងចូលមកវគ្គនេះយើងឃើញថាយើងយល់តើអំណាចនៃការចាត់ចែងនៅក្នុងស្ថាប័នវាយ៉ាងម៉េចដែរហើយដែរកន្លងមកយើងអត់បានដើរតាម flow ហ្នឹងទេពេលដែលយើងមកដល់យើងអាចរៀបចាក់ខុសវិស័យមួយចំនួនឬក៏យើងហៅថាយុទ្ធសាស្ត្រសម្រាប់ខ្លួនឯងការរៀនជាមួយលោកគ្រូអបសេងវរាឃើញថាខ្ញុំបាននៅចំណេះដឹងថ្មីថ្មីហើយនឹងច្បាច់នៅអ្វីដែលខ្ញុំមិនដែលបានឮបានស្គាល់ពីមុនមកឃើញថាពេលដែលខ្ញុំចូលវគ្គហ្នឹងខ្ញុំបានចេះពីជំនាញអាជីវកម្មដែលលក្ខណៈអាជីពពេលដែលខ្ញុំមកហ្នឹងខ្ញុំបានទទួលនៅចំណេះដឹងថ្មីបន្ថែមទៀត CEO Master Club បង្កើតវគ្គជាច្រើនជាពិសេសវគ្គអភិបាលកិច្ចដល់អាជីវកម្មឃើញថាបានផ្ដល់ប្រយោជន៍ជាច្រើនសម្រាប់ខ្ញុំហើយខ្ញុំគិតថាប្រសិនបើអ្នកដែលមិនទាន់មានជំនាញច្បាស់លាស់ក្នុងវិស័យអាជីវកម្មអញ្ចឹងឃើញថាបើសិនយើងបានមកចូលរួមយើងនឹងក្លាយជាអ្នកអាជីវកម្មអាជីពម្នាក់អាចប្រែក្លាយពីលក្ខណៈគ្រួសារមកលក្ខណៈអាជីពឬប្រែពីក្រុមហ៊ុនតូចទៅក្រុមហ៊ុនធំព្រោះជាកន្លែងដែលបណ្ដុះនៅជំនាញអាជីវកម្មដ៏ពិតប្រាកដតើលោកអ្នកកំពុងចង់ពង្រីកអាជីវកម្មមែនដែរឬទេចូលរួមជាសមាជិក CEO Master Club ដើម្បីក្លាយជាអ្នកដឹកនាំធុរកិច្ចកំពូលបានយ៉ាងឆាប់រហ័សធ្វើឲ្យអាជីវកម្មតូចទៅជាធំពីលក្ខណៈគ្រួសារទៅជាស្តង់ដារពង្រីកបណ្ដាញការលក់កាន់តែទូលាយលើកកិច្ចឈ្មោះក្រុមហ៊ុនឲ្យកាន់តែខ្ពស់និងចូលរួមអភិវឌ្ឍសង្គមកាន់តែខ្លាំងលោកអ្នកនឹងទទួលបានការប្រឹក្សាជាបន្តបន្ទាប់ CEO Master Club ពង្រឹកអ្នកដឹកនាំធុរកិច្ចកំពូលធ្វើឲ្យសេដ្ឋកិច្ចក្នុងស្រុករឹងមាំ